បាទសូមគោរពជំរាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពរាប់អានសូមស្វាគមន៍មកកាន់កម្មវិធី Business របស់កម្មវិធី Business 9នៅថ្ងៃនេះគឺជាការចែករំលែកបទពិសោធន៍មួយទៀតហើយពីសហគ្រាសចំនួន2ពីអ្នកផលិតអ្នកដឹកនាំអាជីវកម្មចំនួន2រូបដែលគាត់លើកឡើងអំពីការសិក្សាមួយនៅក្នុង Home Education លោកអ្នកប្រហែលជាឃើញថាមិនក៏ Home Education មិនក៏ Home Educationអ្វីដែលសំខាន់ដែល Business 9ចង់បង្ហាញគឺថាមានកន្លែងជាច្រើនដែលបានបង្រៀនមនុស្សប៉ុន្តែយើងចង់ដឹងថាកន្លែងណាមួយជាកន្លែងដែលបង្រៀនមនុស្សបង្រៀនយើងឲ្យចេះរកស៊ីពិតប្រាកដយល់នៅចំណេះដឹងនៃការរកស៊ីហើយអភិវឌ្ឍខ្លួននៅក្នុងផ្នែកអាជីវកម្មនឹងដោយជោគជ័យហើយយើងមានពួកគាត់គឺជាអ្នកសិក្សានៅក្នុង Home Education ដែលគឺជាកសិនស័ក្តិសិទ្ធិនៅក្នុងវគ្គនោះតើពួកគាត់រៀនបានកម្រិតណាBusiness 9មានទួលនីតិដើម្បីបង្ហាញថាតើវគ្គនេះល្អឬក៏មិនល្អជូនលោកលោកស្រីនិងកញ្ញាដើម្បីកុំឲ្យខាតពេលយូរយើងជួបជាមួយលោកពោយគង្គាដែលជាម្ចាស់សកម្មលោកសេងជំរាបសួរលោកបាទបាទហើយទី2លោកសេងផនិតគឺជានាយកសហគមន៍សិក្សា F2S ជំរាបសួរបាទបាទអរគុណដែលបានចូលរួមនៅក្នុងកម្មវិធីរបស់ Business 9យើងនៅពេលនេះសំណួរខ្លីនិងត្រង់តែម្ដង Home Education បានបរៀនបងគង្គាពីអ្វីខ្លះមុនពេលដែលបងចូលរៀននិងក្រោយពេលដែលបងរៀនសូមជួយបងគង្គាបាទជំរាបសួរខ្ញុំគង្គាសិប្បកម្មផលិតសៀងតាក់ស្មីគង្គា366មុនពេលដែលខ្ញុំបានចូលរៀននៅ Home Education នេះវាមានបញ្ហាជាច្រើនតាំងពីការគ្រប់គ្រងធនធានមនុស្សរ៉ៃវត្ថុនិងទីផ្សារប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំមានការយល់ដឹងច្បាស់ជាងគេគឺពាក់ព័ន្ធនឹងផ្នែករ៉ៃវត្ថុដែលបង្រៀនដោយលោកគ្រូណែតជូគាត់បានបង្រៀនពីរបៀបចាត់ចែងរ៉ៃវត្ថុនៅក្នុងអាជីវកម្មមួយបានល្អដែលធ្វើឲ្យមានការគ្រប់គ្រងទាំងការចំណូលចំណាយជាពិសេសក្នុងសម័យ COVID នេះបាននឹងយកទៅប្រើប្រាស់តទៅថ្ងៃអនាគតមានប្រសិទ្ធភាពបាទយ៉ាងមានប្រសិទ្ធភាពបាទโอเคបាទអរគុណចុះលោកផានិតសហគមន៍សិក្សា F2S គឺជាកន្លែងបណ្ដុះបណ្ដាលពាក់ព័ន្ធបន្ថែមទៅដល់សិស្សនៅវិទ្យាល័យពីកម្រិតថ្នាក់ទី7ដល់ថ្នាក់ទី12អ្នកបណ្ដុះបណ្ដាលការសិក្សាមិនបានមកសិក្សាដែរបាទជាធម្មតាទេបើយើងជាអ្នកបណ្ដុះបណ្ដាលគេអត់ចេះទៅបណ្ដុះបណ្ដាលណាកើតបាទធម្មតាយើងបើយើងជាអ្នករៀនយើងជាអ្នកបង្រៀនត្រូវរៀនដូចគ្នាហេតុអីបើបើសិនជាយើងជាអ្នកបណ្ដុះបណ្ដាលអ្នកដតីយើងត្រូវបណ្ដុះបណ្ដាលខ្លួនឯងឲ្យចេះមិនអាចបណ្ដុះបណ្ដាលអ្នកដតីឲ្យចេះបើយើងអត់ចេះយើងមិនអាចបណ្ដុះបណ្ដាលអ្នកដតីឲ្យចេះបាននេះចឹងជារឿងមួយចម្បងបើយើងជាបង្គោលខាងលើយើងត្រូវមានចំណេះដឹងខ្ពង់ខ្ពស់មានជំនាញមានចំណេះហើយយើងចេះអនុវត្តត្រឹមត្រូវទៀតបានអាចបង្រៀននិងបានហើយណែនាំពួកគាត់ឲ្យអនុវត្តបានអញ្ចឹងបាទឲ្យស្គាល់ពីការអនុវត្តពិតនិងភាពជាក់ស្ដែងបាទនាំអាជីវកម្មវាមិនមែនជារឿងលេងសើចហើយក៏មិនមែនជារឿងស្រួលពេកនោះទេគឺជារឿងមួយដែលលំបាកជាងការធ្វើការឲ្យគេឆ្ងាយណាស់ប៉ុន្តែមនុស្សភាគច្រើនចង់បង្កើតអាជីវកម្មចង់ដឹកនាំអាជីវកម្មលោកផានិតនៅក្នុង Home Education មានវគ្គ4តាមការបញ្ជាក់របស់ក្រុមការងារ Home Education គឺមានរៀនពីធនធានមនុស្សរៀនពីហិរញ្ញវត្ថុរៀនពីផ្នែកទីផ្សារនិងរៀនពីស្មារតីរបស់សហគ្រិនតើ4ចំណុចនេះគឺជាចំណុចដែលធ្វើឲ្យអ្នកដែលចង់ក្លាយជាម្ចាស់អាជីវកម្មអ្នកដែលចង់បង្កើតអាជីវកម្មចង់ឲ្យអាជីវកម្មរបស់ខ្លួនជោគជ័យគឺជាចំណុចសំខាន់សំខាន់មែនដែរទេលោកផានិតបាទតាមពិតរាល់ចំណុចដែលបងបានលើកមកគឺជាចំណុចសំខាន់ទាំងអស់ហ៎ប៉ុន្តែអ្វីដែលសំខាន់មុនគេគឺមនុស្សបាទការរៀបចំមនុស្សគឺសំខាន់ណាស់ការដឹកនាំមនុស្សណាការដឹកនាំមនុស្សនិងរៀបចំមនុស្សឲ្យធ្វើផែនការមួយគឺសំខាន់មុនគេបាទព្រោះបើអត់មនុស្សទេអ្វីក៏អត់ចេញមកដែរបាទអញ្ចឹងជាបឋមយើងថាជាបឋមយើងមានគំនិតមួយហ៎យើងណ៎ណាក៏មានបញ្ញត្តិមានគំនិតដែរនៅពេលដែលយើងមានគំនិតហើយសួរថាយកគំនិតទៅណាបាទយកទៅរៀបជាផែនការហើយនៃការគ្រាន់ជាយុទ្ធសាស្ត្រដែលគេរៀបដាក់ក្នុងกระดาษនេះបាទប៉ុន្តែសួរថាអ្នកណាទៅជួយរៀបផែនការទាំងអស់ហ្នឹងអ្នកណាទៅជួយរៀបពាក់ព័ន្ធជាមួយនឹង BP Business Plan ណាយុទ្ធសាស្ត្រទាំងអស់ហ្នឹងអ្នកណាដែលជួយរៀបគឺមនុស្សអញ្ចឹងហើយមនុស្សគឺជាផ្នែកសំខាន់បំផុតអញ្ចឹងយើងត្រូវយកពួកគាត់មកជួយរៀប
ព្រោះមនុស្សគំនិតយើងយកចង់ឲ្យគំនិតយើងជោគជ័យណាមានន័យថាគំនិតមួយជោគជ័យបានវាតាល់តែយកអ្នកជំនាញមកជួយអនុវត្តលើការបាទមកជួយផ្ដល់យោបល់ផ្នែកជំនាញទាំងអស់ហ្នឹងព្រោះយើងគិតមើលថាក្នុងផ្នែក leadership ហ្នឹងមានច្រើនទេយើងគិតមើលច្រើនចុះផ្នែកហិរញ្ញវត្ថុហ្នឹងច្រើនទេបាទចុះផ្នែកទៀតទីផ្សារទីផ្សារការលក់បាទបាទការលក់អញ្ចឹងគ្រាន់តែយើងនិយាយតែ3ធំធំហ្នឹងសួរថាយើងអាចធ្វើតែឯងបានទេអត់ទេអញ្ចឹងត្រូវការគុំមនុស្សទាំងអស់មកហើយឲ្យគាត់ជួយរៀប strategy រៀបយុទ្ធសាស្ត្រដើម្បីឲ្យដំណើរការទៅហើយរៀបចំផែនការអនុវត្តឲ្យបានជាក់ស្ដែងមានន័យថាឲ្យបានជាក់លាក់ពួកគាត់ជាអ្នកជំនាញគាត់យល់បានពីរបៀបនៃការអនុវត្តតាមបែបផែនរបស់គាត់អញ្ចឹងនេះអ្វីដែលខ្ញុំយល់ឃើញបាទអរគុណអរគុណអឺលោកគង្គាបងគង្គាសកម្មសៀងបងមែនតើបងធ្លាប់ធ្វើរយៈពេល10ឆ្នាំប៉ុន្តែបើករបស់ខ្លួនឯង5ឆ្នាំហើយទៅតាបានចូលរៀននេះលើកទី1ទេបាទអូខេអឺសំណួររបស់ខ្ញុំគឺថាប្រសិនបើ5ឆ្នាំមុនអឺបងបានរៀនវគ្គនេះតើពេលនោះបងយល់ថាខ្លួនអាចចេះច្រើនជាងនឹងទេឬក៏យ៉ាងម៉េចសិនជាមាន home location បង្កើតពី5ឆ្នាំមុនខ្ញុំគិតថារីកចម្រើនជាងនឹងទាំងធនធានមនុស្សទាំងទីផ្សារការគ្រប់គ្រងហិរញ្ញវត្ថុបាទអ្វីដែលធ្វើដូចជា business ខ្ញុំជាលក្ខណៈ family បាទអញ្ចឹងការគ្រប់គ្រងហិរញ្ញវត្ថុក៏អាចបានល្អដែរការចាយវាយទាំងបុគ្គលិកអញ្ចឹងនៅពេលដែលខ្ញុំបានចូល home location នេះខ្ញុំបានពង្រឹងពួកគាត់បានច្រើនហើយខ្លួនខ្ញុំក៏អភិវឌ្ឍខ្លួនដើម្បីដឹកនាំពួកគាត់បន្តនិងរកអ្នកបន្តវិញតទៅទៀតរកអ្នកបន្តវិញពីយើងទៀតបាទអញ្ចឹងរកផ្លូវចេញហើយទៀតបាទអូខេបងគង្គាប៉ុន្តែមុននឹងឈានដល់សំណួរផ្សេងខ្ញុំចង់បានប្រសាសន៍ពីបងនៅក្នុង family business ចំណុចពិបាកនៅត្រង់ណានិយាយទៅវាពិបាកទាំងការគ្រប់គ្រងធនធានមនុស្សហិរញ្ញវត្ថុនិងទីផ្សារបាទហើយអ្នកជំនាញមួយទៀតនេះគឺជាចំណុចដែល family business ភាគច្រើនតែងតែជួបប្រទេសអូខេទីផ្សារតែម្ដងទីផ្សារតែម្ដងទីមួយការភ័យខ្លាចរបស់ម្ចាស់អាជីវកម្មមួយមួយខ្លាចអ្នកដែលធ្វើការគាត់ទៅដើមទីផ្សារនៅពេលដែលគាត់ចេះប៉ុន្តែនៅដល់ពេលដែលខ្ញុំបានចូលក្នុង location មកខ្ញុំដឹងច្បាស់ថាការធ្វើបែបហ្នឹងវាដូចជាចំណងចងខ្លួនឯងទៅក្នុងអាជីវកម្មមួយអញ្ចឹងយើងអាចអាចរំដោះខ្លួនចេញបានអ្វីដែលយើងលក់រាល់ថ្ងៃគឺយើងលក់ brand យើងលក់ brand បាទដើម្បីភាពរីកចម្រើនទៅលើអាជីវកម្មមួយបាទអូខេអរគុណច្រើនអឺឃើញថា home education មានបង្កើតវគ្គថ្មីមួយដែលខ្ញុំឮដូចជាមកថាចិត្តសាស្ត្រក្នុងការគ្រប់គ្រងអាជីវកម្មអឺខ្ញុំមិនចង់សួរថាតើបងទាំងពីរនឹងចូលរៀនវគ្គនេះទេប៉ុន្តែខ្ញុំចង់ដឹងរឿងមួយថាតើចិត្តសាស្ត្រក្នុងការគ្រប់គ្រងអាជីវកម្មពិតជាមានសារៈសំខាន់មែនដែរឬទេពីព្រោះគាត់លើកឡើងថាការដែលមានចិត្តសាស្ត្រច្បាស់លាស់យើងអាចគ្រប់គ្រងខ្លួនឯងបានគ្រប់គ្រងបុគ្គលិកបាននិងគ្រប់គ្រងអាជីវកម្មយើងបានដៃគូសហការរបស់យើងខ្ញុំចង់ស្ដាប់ប្រសាទពីបងអឺវគ្គនេះពិតជាល្អហើយខ្ញុំក៏បានចោះឈ្មោះប៉ុន្តែនៅពេលដែលខ្ញុំរៀននៅ Home Education នេះគឺខ្ញុំទទួលបាននៅចិត្តសាស្ត្រខ្លះហើយចិត្តសាស្ត្រខ្លះអឺនិយាយតាមត្រង់ទៅពីមុនខ្លួនខ្ញុំឆេវឆាវខ្លាំងណាស់ជាមួយបុគ្គលិកជាមួយអីឃើញខុសតែនឹងមួមម៉ៅការគ្រប់គ្រងក៏មិនបានល្អបាទអញ្ចឹងពេលដែលខ្ញុំបានចូល Home Location ខ្ញុំគិតថាការធ្វើបែបហ្នឹងវាមិនល្អសម្រាប់ទាំងអាជីវកម្មទាំងបុគ្គលិកបាទពួកគាត់មកធ្វើការដើម្បីលុយមែនប៉ុន្តែយើងគួរតែប្រោតភាពកក់ក្ដៅនៅកន្លែងអាជីវកម្មសម្រាប់ពួកគាត់ដូចជាខ្ញុំបង្កើតអាជីវកម្មសប្ដាហ៍ថ្ងៃគឺដើម្បីជួយមនុស្សប៉ុន្តែនៅពេលដែលខ្ញុំឃើញពួកគាត់ធ្វើអីខុសខ្ញុំមិនបានលើកលែងគាត់វាដូចជាមិនមែនជួយគាត់ទេបាទគាត់វិញពេលដែលយើងឆាវឆាវហើយមិនយើងដឹងថាយើងខុសអូខេបាទអាចចំណុចហ្នឹងហើយដែលធ្វើឲ្យយើងខ្សោយនៅកន្លែងហ្នឹងមែនតើបាទខ្ញុំគិតថា Home Location បានបង្កើតនៅវគ្គទាំងអស់នេះដូចជាបានជួយខ្ញុំឲ្យអាជីវកម្មខ្ញុំរីកលូតលាស់ម្ដងទៀតយើងមានគុណភាពផលិតផលហើយយើងមានទីផ្សារហើយប៉ុន្តែយើងខ្វះការគ្រប់គ្រងខ្វះការប្រតិបត្តិការនៅក្នុងអាជីវកម្មមួយដែលមានការយល់ចិត្តគ្នាគឺជារឿងពិបាកបាទអរគុណច្រើនចុះលោកផានិតសំណួរដូចគ្នាជានាយកសហគមន៍សិក្សាផងចង់និយាយថាយើង run business ធ្វើ business ថាតើចិត្តសាស្ត្រនៃការគ្រប់គ្រងក្នុងអាជីវកម្មមានសារៈសំខាន់ដែរឬទេ
Chia ca dù là khuyên chì mà tự dụ bà bạc sống thông đá đâm bởi dạy dương đâm nà ca chi và cam bàn tư rồi luôn hay miên phiếp chục chây nâng đi chùm ra anh khá lắng á nè dương thư dù là thầu miên phiếp chì nét đất nguồn dù là bì hề rành và thổ và dù là bì tìm xa và tìm xa ca luộn ngay dù là bì đâm nà ca cực cực thôn thiên mà nụ chúng tầng ao nắng dương mà sừng cát đờ lư phìp trên nền đất nón bởi dương trên nền đất nón dương trong miên chất đất sa prau mà nu đau pin chất nâng sờ bài chất hay bờ sân thì dương thon mà đá bờ sân thì dương prau mà nu vừa tư ắt pin chất ắt sờ bài chất ắt sờ mặt đẹp hơn miên này thay rồi bóc thành lại na để vừa đời cam mình pin chất vi ắt phần là tập phìp là o vi ắt sờ mặt đẹp hơn là o vi ắt ban hơn là o đi chắn dương trâu thưa rằng má ao miên chưa được sang này ca pra quát ao pin chất thưa sờ bái chất thưa đòi bài đúng quát nâng thưa ban là thật lọ anh nâng bị bởi dương dễ được phiếp chỉ nhẹ đặc nuông bởi chất được sang tiếp xả thò mà đá bởi sân thì dương trong lụa rồi bong mũi đã cơ thở miên chất được sang lụa đây mình chăng bong kinh tha thò mà đá sốc sốc dương vô rồi bong tới bong bong chui tinh rồi bong nhóc má này bong chui tinh thì chứ mình là này cái tinh bong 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 chui tinh cát ở chui tinh ôi từ đó sọc sọc cái ascol cứ ở đây dương từ ngó tới cái tinh dương đi hòa thì từ đó lụa món ấy ba này hòa thì chăng chất thứ sáu bằng chìa phá là tập hợp chất thứ sáu nị dây cho môi phải nhiều với miên chia ăn tiệt mà họ cho ai tiệt chất thứ sáu cục cường nè menu bài na ao phụ quạt prom phư tam dữ ta vì miên vị thị sa ấy khla ta bất mần nô thằng o sát tâm miên yết tử sa vị thị sa khóc khóc nia ta tam cả lại tử sa nâng ai chi và cam thì mùi thì mùi vì ai ai thì dây ban chi ru má này phần này dây sầm khán cứ chết tử sa nông ca cột bùa chi và cam sầm khán rư gọt chi và cam bằng phớt à ủa bà nhom vô với nhá cứ vía sầm khán bằng phớt bà bố thom bà đá này ai chi và cam mũi bà dương admin chết tử sa đắc nôm admin chết tử sa cột cường admin pram nước ở trong treo xong sau đôi nhom dây mấy chăng pra ao gì thưa cá ắt phải sơn tập hiệp hay ắt phải sơn tập hiệp miên phải sơn tập hào mỏ bên này bà ao cun tràn mình đến lô lô xây này nên cái nhá ní cứ chia phá sa ra bò mà cha chia cam phi rú cứ lô bồi cùng kia sa bạc cam xiên lô xây phần đất đã chia này dụ xã cùng sắc xã atus cứ chia ở vậy để phục quạt ban nước láng pi sa sầm khăn chật sa ban nước láng pi phiếp lũng bạc nơi khổng ca đất nguồm cửa xa muối đã chỉ lẽ cả nạ family business cửa xa để dùng dân nơi cứ chỉ ở vầy đã có bán lực lãng tiền bác bí xa đã bỏ quát tiền bác bí xa đã có bán sắc xa nơi khổng home education khổng nhóm mình lược thực chất ở lưu lục xa đến nên cái nhà xâm ra chất bạp nà tế còn tác xa đạp hỏi lưu hỏi xâm ra chất đại cửa này và đào xa ở phía lạc nhóm bạn xuân biệt xa lục bồi cùng kia nâng lục xinh phản ứng xông mà cốt nâng xông chừng điệp đi ạ bạn.